នេះគឺជាផ្សិតម្យ៉ាងដែលត្រូវបានគេយកទៅធ្វើជាថ្នាំចិនបុរាណដ៏កម្រមួយនិងត្រូវបានគេស្គាល់ថាជាថ្នាំវីយ៉ាក្រានៃភ្នំហិមាឡ័យដែលមានតម្លៃថ្លៃជាងមាសរហូតដល់ទៅ3ដងហើយក៏កំពុងក្លាយជាមុខសញ្ញាពាក់ព័ន្ធដែលអង្គភាពប្រឆាំងអំពើពុករលួយចិនតាមចាប់និងបង្ក្រាបផងដែរបាយយងតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិនមួយបានផ្សាយឲ្យដឹងថាផ្សិតដ៏កម្រនេះមានតម្លៃរហូតដល់ទៅ 83,800 ដុល្លារក្នុង1គីឡូក្រាមនោះមានន័យថាផ្សិតនេះមានតម្លៃ80ដុល្លារក្នុង1ក្រាមថ្លៃជាងតម្លៃមាសបច្ចុប្បន្នទៅទៀតដែលមាស1ក្រាមនាពេលបច្ចុប្បន្នមានតម្លៃប្រមាណ 59.40 ដុល្លារប៉ុណ្ណោះសត្វមួយប្រភេទនេះអាចរកបានតែនៅតំបន់ភ្នំហិមាឡ័យប៉ុណ្ណោះនិងคล้ายជាទម្រង់ដ៏កម្រមួយនៃរូបិយវត្ថុដែលត្រូវបានយកទៅប្រើប្រាស់ក្នុងការសូកប៉ាន់មន្ត្រីពករលួយសត្វមួយប្រភេទនេះត្រូវបានប្រើប្រាស់ជាថ្នាំបុរាណដោយជនជាតិចិននិងទីបេអស់រយៈពេលរាប់សតវត្សមកហើយសត្វមួយប្រភេទនេះអាចរកបាននៅក្នុងប្រទេសនេប៉ាល់ ភូតាន ឥណ្ឌានិងនៅតំបន់ទីបេតែប៉ុណ្ណោះក៏ប៉ុន្តែនៅរយៈកម្ពស់ចន្លោះពី 3,000 ម៉ែត្រទៅ 5,000 ម៉ែត្រលើកម្ពស់ទឹកសមុទ្រផ្សិតដ៏កម្រមួយប្រភេទនេះត្រូវបានគេចាត់ទុកវាជាមាសជីវសាស្ត្រដែលផ្ដល់សារៈប្រយោជន៍ជាច្រើនចំពោះសុខភាពរួមមានការបង្កើនសមត្ថភាពផ្លូវភេទការស្ដារឡើងវិញនូវមុខងារបន្តពូជនិងតម្រង់នោមនិងអាចព្យាបាលជំងឺធាត់ជ្រុលជាពិសេសនោះអាចព្យាបាលជំងឺមហារីកបានផងដែរផ្សិតដ៏កម្រមួយប្រភេទនេះវាពិតជាកម្រខ្លាំងណាស់ដោយសារតែវាអាចលូតលាស់បាននៅសីតុណ្ហភាពក្រោម21អង្សាសេតែប៉ុណ្ណោះហើយអ្នកវិទ្យាសាស្ត្របានរកឃើញពីផលប៉ះពាល់នេះនៃបម្រែបម្រួលអាកាសធាតុនិងការប្រើប្រាស់ច្រើនពេកដែលបានធ្វើឲ្យផ្សិតដ៏កម្រមួយនេះជិតផុតពូជទៅហើយនៅក្នុងប្រទេសចិនកាលពីកំឡុងខែមីនាឆ្នាំ2019កន្លងទៅអង្គភាពប្រឆាំងអំពើពុករលួយក្នុងខេត្តមួយនៅក្នុងប្រទេសចិនបានប្រកាសយុទ្ធនាការបង្ក្រាបមន្ត្រីចិនដែលកំពុងពាក់ព័ន្ធជាមួយនឹងផ្សិតដ៏កម្រនេះបើយោងតាមសេចក្តីប្រកាសរបស់គណៈកម្មការត្រួតពិនិត្យវិន័យរបស់ខេត្តមួយនោះបានបញ្ជាក់ថាក្រុមជំនាញបានកំណត់គោលដៅលើមន្ត្រីជំនាញដែលបានកេងប្រវ័ញ្ចពីទូនាទីរបស់ពួកគេសម្រាប់ផលប្រយោជន៍ផ្ទាល់ខ្លួនតាមរយៈផ្សិតដង្កូវរដូវរងាដ៏កម្រមួយប្រភេទនេះ